ជំរាបសួរពុកម៉ែយាយតាថ្ងៃនេះម៉ាមីស្លប្រហើរបានញ៉ាំក្តៅក្តៅឆ្ងាញ់ណាស់មិនដំបងធ្វើការដាំទឹកកូរស្លឹកគ្រៃហើយបុកខ្ទឹមខ្ជាយត្រីឆ្អើរនិងអំបិលត្រីឆ្អើរនេះស្រួយល្អណាស់ចឹងម៉ាមីបុកទាំងសម្បកតែម្ដងបើសិនជាបេះសម្បកចេញពុកម៉ែយាយតាថែមត្រីឆ្អើរពីរក្រាស់ទៀតទៅពេលដែលបុកមាន់ល្អហើយដាក់ចូលក្នុងឆ្នាំងទុកឲ្យពុះបន្តិចរួចចាំដួសពពុះចេញបន្ទាប់មកដាក់ប៊ីចេងចូល រួចដាក់ល្ពៅចូលមុនគេឆ្អិនបន្តិចហើយចាំដាក់ត្រឡាចចូលចំណែកណូណូឆាប់ឆ្អិនណាស់ត្រូវដាក់ក្រោយគេនិយាយរួមទៅបន្លែណាដែលឆាប់ឆ្អិនដាក់ក្រោយគេទៅរួចបន្ថែមជាមួយពងត្រី ដើម្បីឲ្យសម្លប្រហើរកាន់តែមានរសជាតិឆ្ងាញ់ហើយស្រង់គោស្លឹកគ្រៃចេញមកដាក់ស្អំស្លឹកបាសកូរបន្តិចរួចដាក់ជាប្រហើររួចរាល់ហើយសម្លមួយមុខនេះអ្នកចង់សម្រក់គីឡូក៏ញ៉ាំបានដែរព្រោះសិតតែបន្លែធម្មជាតិទាំងអស់ជួយដល់សុខភាពរសជាតិឆ្ងាញ់ហើយអត់ធាត់ទៀតកុំភ្លេចសាកធ្វើណាពុកម៉ែយាយតាឆេដុនសូមជម្រាបលា។